អរគុណព្រះអង្គខ្ញុំសូមឲ្យបើកនៅកាពីម៉ាថាយជំពូក14ស្រាប់តែទ្រង់បង្ខំពួកសិស្សឲ្យចុះទូកឆ្លងទៅឯត្រើយម្ខាងមុនទ្រង់តរតែទ្រង់បានឲ្យហ្វូងមនុស្សវិលទៅវិញអស់នោះបានឲ្យគេទៅផុតអស់ហើយនោះទ្រង់យាងឡើងទៅលើភ្នំដោយឡែកដើម្បីនឹងអធិដ្ឋានពេលលុះដល់ពេលប្រលប់ទ្រង់ក៏នៅទីនោះតែមួយអង្គទ្រង់ឯទូកនៅកណ្ដាលសមុទ្រត្រូវរលកបោកជាខ្លាំងដោយព្រោះច្រាសខ្យល់ដល់យាម4យប់នោះទ្រង់យាងកាត់លើទឹកសមុទ្រទៅឯពួកសិស្សកាលគេឃើញទ្រង់យាងលើទឹកដូច្នោះនោះក៏ភ័យវល់ហើយនិយាយថាខ្មោចលងហើយរួចគេស្រែកឡើងដោយសេចក្តីតក់ស្លុតតែព្រះយេស៊ូវទ្រង់មានបន្ទូលដល់គេភ្លាមថាចូលសង្ឃឹមឡើងគឺខ្ញុំទេតើកុំឲ្យភ័យឡើយពេត្រុសតបថាព្រះម្ចាស់អើយបើជាទ្រង់មែននោះសូមឲ្យទូបង្គំដើរលើទឹកទៅឲ្យទ្រង់ផងទ្រង់មានបន្ទូលថាចូលមកចុះពេត្រុសក៏ចុះចេញពីទូកដើរលើទឹកដើម្បីទៅឯព្រះយេស៊ូវតែកាលគាត់បានឃើញខ្យល់បក់ខ្លាំងនោះគាត់មានចិត្តភ័យហើយដោយព្រោះចាប់តាំងលិចទៅបានជាគាត់ស្រែកឡើងថាព្រះអម្ចាស់អើយសូមជួយសង្គ្រោះទូបង្គំផងស្រាប់តែព្រះយេស៊ូវទ្រង់លូកព្រះហស្តចាប់គាត់ភ្លាមដោយបន្ទូលថាមនុស្សមានជំនឿតិចអើយហើយអ្វីបានជាអ្នកសង្ស័យរួចក៏ទ្រង់នឹងគាត់បានឡើងទៅក្នុងទូកហើយនោះខ្យល់ក៏ស្ងប់ឈឹងយើងនឹងសាច់រឿងកន្លែងទៅនឹងបានន័យថាព្រះអង្គបានឲ្យមនុស្ស5000អ្នកព្រះអង្គចំអែតគេហើយក៏ព្រះអង្គបានឲ្យសិស្សចុះទូកទៅមុនទ្រង់ទៅត្រើយម្ខាងហើយព្រះអង្គបានបង្ខំពួកគេឲ្យទៅវិញទៅអស់ហើយព្រះអង្គបានឡើងទៅលើភ្នំដោយឡែកព្រះអង្គអធិដ្ឋានព្រះអង្គគង់នៅទីនោះក៏ប៉ុន្តែយើងមើលនៅកាពីខ24ថាម៉េចឯទូកនៅកណ្ដាលសមុទ្រត្រូវរលកបោកជាខ្លាំងដោយព្រោះច្រាសខ្យល់ទូកកន្លែងទៅនេះដើម្បីយើងប្រៀបធៀបឲ្យយើងបានយល់ទូកបានន័យថាដូចជាផែនដីទាំងមូលព្រោះអីទូកនៅកណ្ដាលសមុទ្របានន័យថានៅលហលហេវរលកបោកជាខ្លាំងពីបញ្ហាដែលកើតឡើងហេតុដូច្នេះបញ្ហាដែលកើតឡើងបានន័យថាតបោកតប៉ះនឹងទូកហ្នឹងបែបប៉ះនឹងផែនដីហ្នឹងគឺថាមានបញ្ហាកើតឡើងណាច្រាស់ខ្ជិលបានន័យថាផែនដីនេះវាព្រះអង្គបង្កើតមកវាត្រឹមត្រូវដល់ប៉ុន្តែដល់ធ្លាក់ក្នុងអំពើបាបវាទៅទៅពីអស់ហើយថាលើផែនដីដែលព្រះអង្គបង្កើតដំបូងមានរបៀបរៀបរយធម្មត្រូវផែនដីដែលយើងរស់នៅសប្តាហ៍ថ្ងៃនេះវាមានបញ្ហាខ្យល់ព្យុះហឺរីខេនអង្គើដីសង្គ្រាមហ៎ថាខ្យល់នឹងបានថាអំពើបាបដោយសារតែអំពើបាបនឹងធ្វើឲ្យផែនដីនឹងមានបញ្ហារហូតខ25ថាដល់យាម4យប់នោះទ្រង់យាងកលើទឹកសមុទ្រទៅឯពួកសិស្សយាម4យប់បងប្អូននឹងថាយាម4យប់នោះម៉ោងម៉ាណា
ម៉ោង3បៀតភ្លឺទៅដល់ម៉ោង6បៀតភ្លឺម៉ោង6ព្រឹកពេលដែលពេត្រុសដឹងថាព្រះយេស៊ូវយើងមកដឹងថាតែព្រះអង្គហើយហេតុដូច្នេះគាត់លឿនជាងគេគាត់ថាបើសិនណាជាព្រះអង្គសូមឲ្យទូបង្គំដើរលើទឹកទៅរកព្រះអង្គផងមែនទេអានេះដល់ខំផងថាទ្រង់មានបន្ទូលថាចូលមកចុះពាក្យចូលមកចុះទៅនេះបើអត់មានហៅឈ្មោះពេត្រុសម្នាក់ឯងទេណាមែនទេបានន័យថាព្រះអង្គបើកអ្នកណានៅក្នុងទូកនឹងអ្នកណាចង់មកក៏បានដែរអាចចូលមកចុះពេត្រុសក៏ចុះចេញពីទូកដើរលើទឹកដើម្បីទៅឯព្រះយេស៊ូវយើងដូចគ្នាដែរសប្ដងថ្ងៃយើងថាទូកដូចស្អីមិញផែនដីហេតុដូច្នេះព្រះអង្គបើកទាំងអស់ព្រះអង្គមានហៅថាឈ្មោះអូពេត្រុសអ្នកឯងចុះមកអត់ដែរអញ្ចឹងឯងព្រះអង្គថាមកចុះបានន័យថាព្រះអង្គទទួលទាំងអស់អ្នកណាក៏ដោយពីព្រោះនៅក្នុងទូករលកបោកផងច្រាស់ខ្យល់ទៀតមានបញ្ហាអត់ឈប់ទេមែនណានៅលើផែនដីហ្នឹងឥឡូវនេះដល់ពេលចេញពីផែនដីទៅរកព្រះអង្គចេញជាមួយខមួយទៀតយ៉ាងម៉េចទៀតជាមួយថាប្រាប់យើងមិនថាចេញតែកាលគាត់បានឃើញខ្យល់បក់ជាខ្លាំងនោះគាត់មានចិត្តភ័យហើយដោយព្រោះចាប់តាំងលេចទៅបានជាគាត់ស្រែកគាត់ស្រែកឡើងថាព្រះអម្ចាស់អើយជួយសងគ្រោះទូបង្គំផងពេត្រុសក៏ចុះពីទូកគាត់ដើរតម្រង់ទៅព្រះយេស៊ូវនៅលើទឹកក៏ប៉ុន្តែពេលគាត់ឃើញខ្ជាល់គាត់ភ័យខ្លាចគាត់លេចទៅណាហើយគាត់ស្រែកឲ្យព្រះអង្គជួយនិយាយពីយើងសប្ដងថ្ងៃយើងដែលជឿព្រះអង្គយើងរស់នៅលើផែនដីនេះយើងសម្រេចចិត្តថាយើងទៅតាមព្រះអង្គយើងចេញពីផែនដីយើងដើរលើទឹកដូចគាត់អញ្ចឹងព្រោះមានដើរលើផែនដីចេះទៅរកព្រះអង្គស្រួលហើយយើងឃើញខ្ចប់ជុះមកយើងគិចយើងរត់លឿនណាក៏ប៉ុន្តែបើដើរលើទឹកពិបាកមែនទេគាត់បើដើរលើទឹកពិបាកហេតុអីពីព្រោះទៅរកព្រះអង្គដែលយើងសុខចិត្តចេញពីផែនដីនេះទៅរកព្រះអង្គមិនមែនដោយកម្លាំងយើងទេបើយើងដើរនឹងជើងរបស់យើងនេះព្រះអង្គចង់ឲ្យយើងចេញពីផែនដីនេះទៅរកព្រះអង្គដោយសេចក្តីជំនឿដោយសេចក្តីជំនឿបើស្នាជាអត់មានសេចក្តីជំនឿទេលិចទឹកឡើងហ្នឹងឯងព្រោះអីក៏មើលពេត្រុសពេលអញ្ចឹងក៏យល់ថាម៉េចទៀតថាតែកាលគាត់បានឃើញខ្យល់បក់ជាខ្លាំងនោះគាត់មានចិត្តភ័យហើយដោយព្រោះចាប់តាំងលេចទៅបានជាគាត់ស្រែកឡើងថាព្រះអម្ចាស់អើយសូមជួយសងគ្រោះទូបង្គំផងនឹងខ30ឯង31ថាស្រាប់តែព្រះយេស៊ូវទ្រង់លូកព្រះហស្តទៅចាប់គាត់ភ្លាមដោយបន្ទូលថាឱមនុស្សមានជំនឿតិចអើយហេតុអ្វីបានជាសង្ស័យហេតុដូច្នេះពេលដែលជឿព្រះអង្គហេតុអីបានកលែងទៅនឹងព្រះអង្គបង្រៀនពីព្រោះពេលណាយើងសម្រេចចិត្តចេញពីផែនដីមិនមែនយើងគិតថាខ្ញុំជឿព្រះអង្គដោយខ្ញុំនឹងតាមកម្លាំងខ្ញុំតាមគំនិតខ្ញុំតាមប្រាជ្ញាទេព្រះអង្គថាជំនឿតិចព្រះអង្គចង់និយាយថាបើយើងសម្រេចចិត្តទៅរកព្រះអង្គបានន័យថាដូចលោកពេត្រុសដើរលើទឹកអញ្ចឹងទៅរកព្រះអង្គទៅរកព្រះអង្គគឺដោយជឿបើមិនជឿទេសូម្បីតែជឿតិចក៏ដោយបញ្ហាហើយហើយនេះអ្នកគ្រីស្ទានបើថាខ្ញុំ
ចេញពីផែនដីខ្ញុំសម្រេចចិត្តទៅរកព្រះអង្គហើយទី1ឃើញខ្យល់បក់បានន័យថាជាបញ្ហាកើតឡើងពេលខ្លះបងប្អូនមានក្រុមគ្រួសារបើក្រុមគ្រួសារនឹងជឿព្រះអង្គទាំងអស់គ្នាអត់សូវបញ្ហាហ្មងណាបើក្រុមគ្រួសារនឹងជឿតែម្នាក់ម្នាក់ឯងនឹងយ៉ាងម៉េចបញ្ហាហើយបញ្ហាយ៉ាងម៉េចដូចពេត្រុសអញ្ចឹងលេចទៅលើនឹងឯងណាហើយដូច្នេះយើងឃើញថាពេត្រុសក៏ទៅនឹងសម្រេចទៅតាមទៅព្រះអង្គនឹងបានថាឃើញបញ្ហាកើតឡើងយើងដូចគ្នាដែរព្រោះតែយើងសម្រេចចិត្តថាយើងចេញពីផែនដីនេះទៅតាមព្រះអង្គយើងបដិញ្ញាយើងនឹងមានឧបសគ្គមិនមែនអត់ទេក្រុមគ្រួសារក្តីមិត្តសម្លាញ់ក្តីឬកន្លែងអ្នកធ្វើការក្តីគឺតែយើងគឺថាយើងមានបញ្ហាហើយក៏ប៉ុន្តែព្រះអង្គចង់ឲ្យយើងមានអីសេចក្តីជំនឿឲ្យខ្លាំងពីព្រោះសេចក្តីជំនឿតិចមិនអាចជួយយើងបានទេលេខការភ័យខ្លាចនឹងវាធំជាងសេចក្តីជំនឿបាននិយាយមានបញ្ហាបើសេចក្តីជំនឿនឹងធំជាងសេចក្តីភ័យខ្លាចអត់បញ្ហាទេព្រះអង្គចង់បង្រៀនកន្លែងទៅនឹងបាននេះថាពេលដែលមនុស្សចេញពីផែនដីមកស្វែងរកព្រះអង្គជឿដល់ព្រះអង្គត្រូវចេញមកត្រូវតែជឿព្រះអង្គសេចក្តីជំនឿធំបំផុតបើមិនជឿព្រះអង្គឲ្យអស់វិចិត្រទេបញ្ហានឹងកើតឡើងស្រែករកព្រះអង្គអត់ឈប់ទេព្រះអង្គចាំតែលូកចាប់យកមកលូកចាប់យកមករហូតមែនទេហើយព្រះអង្គចង់ឲ្យយើងជឿព្រះអង្គឲ្យរឹងមាំអរគុណព្រះអង្គយើងមើលតទៅទៀតថាខ31ថាស្រាប់តែព្រះយេស៊ូវទ្រង់លូកប្រហោះចាប់គាត់ភ្លាមហើយដោយព្រះបន្ទូលថាអោមនុស្សមានជំនឿតិចអើយឃើញព្រះអង្គចង់ឲ្យជឿព្រះអង្គឲ្យអស់អំពីចិត្តអំពីកម្លាំងដូចខកពីប្រាប់អញ្ចឹងដើម្បីឲ្យយើងយកឈ្នះការអាក្រក់ហេតុអ្វីបានជាសង្ស័យឃើញពេលណាសេចក្តីសង្ស័យហ្នឹងយើងភ័យខ្លាចអស់ហ្នឹងវាអាចធ្វើឲ្យយើងមានការគ្រោះថ្នាក់ហើយព្រះអង្គចង់ឲ្យយើងជឿព្រះអង្គឲ្យអស់អំពីចិត្តរួចកាលទ្រង់ខ32ថារួចកាលទ្រង់នឹងគាត់បានឡើងទៅក្នុងទូកហើយនោះខ្យល់ក៏ស្ងប់ឈឹងហើយយើងឃើញថាខកពីតនេះប្រាប់ថាម៉េចថាយើងចេញពីផែនដីសម្រាប់ចិត្តចេញពីផែនដីទៅតាមព្រះអង្គក៏ប៉ុន្តែយើងមិនទាន់ចាក់ចេញពីផែនដីនឹង permanent ទេមែនទេនៅឡើយទេយើងនៅរស់នៅផែនដីហើយដូច្នេះបានន័យថាព្រះយេស៊ូវហើយនឹងពេត្រុសបានចូលមកក្នុងទូកវិញមករស់នៅមកនៅក្នុងទូកវិញយើងដូចគ្នាដែរពេលណាយើងសម្រេចចិត្តចេញពីផែនដីជឿដល់ព្រះអង្គក៏ប៉ុន្តែជីវិតយើងរស់នៅផែនដីនៅឡើយហើយដូច្នេះយើងព្រះអង្គក៏មកនៅក្នុងផែនដីកាលមុនទូកនឹងអត់មានព្រះអង្គទេមែនទេប៉ះរលកប៉ះខ្យល់បើកបច្រាស់ខ្យល់អីទាំងអស់ក៏ប៉ុន្តែដល់ពេលយើងជឿព្រះអង្គយើងទៅដល់ឥឡូវត្រឡប់ចូលក្នុងទូកវិញពេត្រុសនិងព្រះអង្គក៏នៅក្នុងទូកដែរយើងដូចគ្នាដែរពេលណាយើងសម្រេចចិត្តទៅរកព្រះអង្គហើយបន្ទាប់មកយើងនៅរស់នៅលើផែនដីដល់ហើយលើយើងមានព្រះអង្គមួយទៀតមែនទេពីមុនមានតែយើងឯងយើងធ្វើអីផ្សេងចិត្តយើងប៉ុន្តែដល់ឥឡូវយើងសម្រេចចិត្តទៅហើយដល់ពេលយើងនៅរស់នៅឡើយយើងមានព្រះអង្គហើយព្រះបន្ទូលប្រាប់ថាខ្យល់ក៏ស្ងប់ឈឹងមែនទេ
ខ្យល់ស្ងប់ឈឹងបានន័យថាហេតុអីមិនស្ងប់ពីព្រោះព្រះអង្គគង់នៅជាមួយយើងណាអាការអស់នឹងអត់មានរំខានចិត្តយើងបានទៀតទេដែលយើងសម្រេចចិត្តទៅរកព្រះអង្គក៏ប៉ុន្តែជីវិតយើងរស់នៅលើផែនដីនៅឡើយក៏ប៉ុន្តែនៅពេលនេះយើងមានព្រះគង់នៅជាមួយយើងដែលយើងកំពុងរស់នៅលើផែនដីហ្នឹងក៏មុនយើងអត់ទាន់បានជឿប៉ុន្តែយើងចាប់ផ្ដើមជឿយើងត្រូវការសម្រេចចិត្តចេញពីផែនដីហ្នឹងទៅតាមព្រះអង្គក៏ប៉ុន្តែយើងត្រូវប្រយ័ត្នទី1យើងមានបញ្ហាក្នុងពេលដែលយើងទៅជឿព្រះអង្គហ្នឹងវាមានខ្យល់ព្យុះដូចយើងដើរលើទឹកអញ្ចឹងពីព្រោះព្រះអង្គឲ្យយើងប្រយ័ត្នពីព្រោះសេចក្តីដែលយើងទៅរកព្រះអង្គគឺសេចក្តីដែលធំជាងគេគឺសេចក្តីជំនឿជឿរបស់ព្រះអង្គព្រះអង្គចង់ឲ្យយើងជឿឲ្យមាំបើយើងជឿមិនមាំទេយើងឃើញខ្ចំតិចតួចរឿងហើយបើនិយាយថាដូចខ្ញុំនិយាយអញ្ចឹងក្រុមគ្រួសារខ្លះជឿម្នាក់ឯងមិនស្រួលទេអ្នកខ្លះជឿទាំងអស់គ្នាអូខេហើយមិត្តសម្លាញ់ក៏នាំរឿងនាំអីដែរតែដល់យើងជឿព្រះអង្គហើយការរស់នៅហើយយើងឃើញថាទូកនៅកណ្ដាលសមុទ្រក៏មិនទាន់មានព្រះអង្គនៅឡើយឃើញហើយរលកបោកបញ្ហាមិនឈប់ណាជួយបងប្អូនបើកមើលកាពីកន្លែងដាញ៉ែលយើងចង់ដឹងថាអ្នកចំនួនមុនតើគាត់សម្រេចចិត្តយ៉ាងម៉េចដល់ពេលគាត់ជឿព្រះអង្គដាញ៉ែលចម្ពោះ3ខ18គាត់ថាតែបើមិនជួយទេនោះសូមឲ្យទ្រង់ព្រះករុណាជ្រាបថាយើងខ្ញុំមិនព្រមគោរពតាមព្រះរបស់ទ្រង់ឡើយក៏មិនថ្វាយបង្គំដល់រូបមាសដែរព្រោះកាពីដាញ៉ែលកន្លែងទៅនឹងគាត់អត់បានថ្វាយបង្គំរូបមាសដែលគេធ្វើនឹងដល់ហើយទៅមានអ្នកដែលរោរឿងគេយកគាត់ដុតទាំងរស់បោះទៅក្នុងឡភ្លើងហើយគាត់បានប្រាប់ស្ដេចនេះថាព្រះនឹងជួយគាត់ក៏ប៉ុន្តែគាត់ប្រាប់បច្ចៈមួយម៉ាត់ទៀតថាបើស្នាព្រះអង្គមិនជួយទេក៏គាត់មិនថ្វាយបង្គំរូបព្រះនឹងដែរក៏សុខចិត្តស្លាប់នេះអ្នកជំនាន់មុនដែលយើងរៀនយើងឃើញថាសេចក្តីជំនឿរបស់គាត់គឺរឹងមាំណាស់គាត់អត់បដែតបដោយទេណាគាត់សម្រេចចិត្តថាបើព្រះមិនជួយគាត់ទេគាត់សុខចិត្តស្លាប់ក៏ប៉ុន្តែនៅក្នុងសាច់រឿងនេះព្រះអង្គជួយមែនទេបោះគាត់ទៅក្នុងភ្លើងហើយគាត់អត់ឆេះទេបាទគាត់ថាយើងមើលពីការដែលសម្រេចចិត្តរបស់គាត់មុនដែលគេបោះគាត់ចូលក្នុងភ្លើងគាត់និយាយដាក់ស្ដេចនឹងហើយហើយស្ដេចនឹងខឹងហើយឲ្យគេចងដៃចងជើងបោះគាត់ក៏ប៉ុន្តែបោះ3នាក់ស្ដេចនឹងឃើញ4នាក់នេះនឹងអ្នកចំនួនមុនហើយខ្ញុំឲ្យមើលអ្នកចំនួនក្រោយមួយទៀតអត់តន់ដល់ទេណាក៏ប៉ុន្តែយើងមើលទាំងអស់គ្នាឲ្យពិចារណាកាពីវិរណៈចម្ពោះ2ខ10ថាកុំឲ្យឯងខ្លាចសេចក្តីដែលឯងរងទុក្ខឡើយមើលអរវារៀបនឹងបោះពួកឯងខ្លះទៅក្នុងគុកហើយដើម្បីនឹងលបងលោមើលឯងនោះឯងរកគ្នានឹងត្រូវរងទុក្ខវេទនាអស់10ថ្ងៃដូច្នេះចូលនៅជាស្មោះត្រង់ដល់រាបដល់ស្លាប់ចុះនោះឯងនឹងឲ្យមកុដជីវិតដល់ឯងព្រះអង្គឲ្យនៅស្មោះត្រង់ព្រោះអរៈវានឹងបោះអ្នកគ្រីស្ទានដាក់ក្នុងគុកចាំខ្ញុំអានម្ដងទៀតកុំឲ្យឯងខ្លាចសេចក្តីដែលឯងត្រូវរងទុក្ខនោះឡើយហ៎សេចក្តីដែលរងទុក្ខមើលអរៈវារៀបនឹងបោះពួកឯងខ្លះទៅក្នុងគុកហើយបោះអ្នកណាបោះពួកអ្នកគ្រីស្ទានដើម្បីនឹងលបងលោឯងនោះឯងរាល់គ្នានឹងត្រូវរងវេទនាអស់10ថ្ងៃ
អា10ថ្ងៃហ្នឹងគេទុកឲ្យបដូរបដូរអាសេចក្តីជំនឿទៅកុំឲ្យជឿព្រះយេស៊ូវទៀតបើស្នាជាអ្នកឯងអត់អត់ជឿព្រះយេស៊ូវទេទៅខាងគេអាហ្នឹងគេលើកលែងជីវិតឲ្យគេអត់សម្លាប់ទេ10ថ្ងៃហ្នឹងបើថាដូច្នេះចូលនៅជាស្មោះត្រង់ដល់រាប់ដល់ស្លាប់ចុះឃើញព្រះអង្គប្រាប់អ្នកសម័យក្រោយហ្នឹងថាបើមានការនឹងកើតឡើងនៅតែស្មោះត្រង់តល់គេយកឯងទៅសម្លាប់ក៏ដោយឲ្យនៅស្មោះត្រង់ចុះនោះឯងនឹងឲ្យមកកត់ជីវិតដល់ឯងឃើញដូច្នេះយើងឃើញថាអ្នកសម័យមុនសេចក្តីជំនឿរបស់គាត់គាត់សុខចិត្តឲ្យគេបោះនោះភ្លើងគាត់មិនរេរាទេឥឡូវដល់តែសម័យក្រោយយើងអត់ទាន់ឃើញទេព្រះគម្ពីរកូពីប្រាប់យើងមុនប្រាប់យើងមុនត្រូវការសេចក្តីជំនឿមិនមែនត្រូវការកម្លាំងឬអីទេព្រះអង្គចង់ឲ្យយើងជឿព្រះអង្គទុកចិត្តលើព្រះអង្គហើយសេចក្តីជំនឿនោះកុំឲ្យតិចព្រះអង្គប្រាប់ណាឲ្យយើងជឿព្រះអង្គឲ្យអស់អំពីចិត្តអស់ពីកម្លាំងរបស់យើងទៅហើយដូច្នេះយើងឃើញអ្នកសម័យមុនខ្ញុំក៏ឲ្យខកូពីពីនេះក៏ថាប្រាប់ថាអ្នកសម័យមុនសេចក្តីជំនឿរបស់គាត់គាត់សុខចិត្តគាត់មិនថ្វាយបង្គំរូបព្រះគាត់សុខចិត្តស្លាប់ណាបើថាព្រះអង្គមិនជួយគាត់អ្នកសម័យក្រោយព្រះអង្គប្រាប់ថានៅតែស្មោះត្រង់ជឿព្រះអង្គទៅតែស្លាប់ទៅព្រះអង្គឲ្យជីវិតហើយដូច្នេះយើងឃើញថាអ្នកមុនអ្នកក្រោយយើងមើលឃើញទាំងអស់តែយើងរស់នៅសម័យនេះមិនដូចស្រួលជាងអ្នកមុនណាអ្នកក្រោយទៀតក៏ប៉ុន្តែយើងរស់នៅស្រុកនេះបើយើងរស់នៅខាងមីលអ៊ីក៏បញ្ហាដែរគេសម្លាប់ច្រើនណាស់អ្នកគ្រីស្ទៀននោះបាទយើងត្រូវប្រយ័ត្នយើងមិនមែនថាយើងជឿព្រះអង្គហើយសុខសាន្តអ្នកនោះគ្នាជឿដែរគេយកសម្លាប់ក៏ប៉ុន្តែព្រះអង្គមានបន្ទូលថាកុំខ្លាចមនុស្សសម្លាប់បានតែសាច់ឈាមខ្លាចព្រះអង្គដែលសម្លាប់ទាំងព្រលឹងវិញ្ញាណហើយព្រះអង្គចង់ឲ្យយើងជឿព្រះអង្គឲ្យស្មោះត្រង់ជាមួយព្រះអង្គបាទអរគុណសូមព្រះអង្គទានពរ